មើល comment ហ្នឹងបានគឺគាត់និយាយថាគាត់នៅ Florida ហើយ USA yes ហើយគាត់ពិតជាស្រឡាញ់វណ្ណដាខ្លាំងមែនទែនវណ្ណដាគឺគាត់បង្ហាញទៅកាន់ពិភពលោកថាវប្បធម៌អរិយធម៌ផូរផង់របស់ខ្មែរគឺអស្ចារ្យខ្លាំងមែនទែនមិនមែនលើកដំបូងទេដែលបងវណ្ណដាគាត់ធ្វើដើម្បីវប្បធម៌អរិយធម៌នៅក្នុងការបង្ហាញទៅកាន់ពិភពលោកថាខ្មែររបស់យើងមានវប្បធម៌អរិយធម៌ដ៏ផូរផង់តាំងពីយូរលង់ណាស់មកហើយមានសិលាចារឹកបញ្ជាក់នៅក្នុងបទចម្រៀងរបស់គាត់មែនទែនដូចក្នុង background របស់ខ្ញុំអញ្ចឹងអានេះគឺជាបទសវណ្ណភូមិរបស់បងវណ្ណដាដែលគាត់ទៅតែចេញថ្មីថ្មីនេះឯងទាំងអស់គ្នាជាមួយនឹង AMA គាត់បាន feat ឲ្យបង្កើត MV ដ៏អស្ចារ្យនេះបានតើការបង្ហាញទៅកាន់ពិភពលោកនៅវិស័យសិល្បៈឬក៏វិស័យបទចម្រៀងនេះជះឥទ្ធិពលអីខ្លះទៅកាន់ពិភពលោកទីមួយគឺប្រទេសយើងគេកាន់តែស្គាល់កាន់តែខ្លាំងដោយជាក់ស្ដែងខ្ញុំ reaction នៅក្នុង8នាទីនេះគឺឃើញមានបងប្អូនយើងនៅសហរដ្ឋអាមេរិកគាត់ចូល comment នេះទាំងអស់គ្នាហើយមើល comment ហ្នឹងបានគឺគាត់និយាយថាគាត់នៅ Florida ហើយ USA yes ហើយគាត់ពិតជាស្រឡាញ់វណ្ណដាខ្លាំងមែនទែនវណ្ណដាគឺគាត់បង្ហាញទៅកាន់ពិភពលោកថាវប្បធម៌អរិយធម៌ផូរផង់របស់ខ្មែរគឺអស្ចារ្យខ្លាំងមែនទែនពាក់បរិះខ្មែរបានបន្សល់ទុកជាច្រើនដូចនេះក្នុង background របស់ខ្ញុំអញ្ចឹងទាំងក្បាច់គុណបុកតោទាំងសិល្បៈទាំងរបាំទាំងអីផ្សេងៗហ្នឹងគឺមានច្រើនមែនទែនវប្បធម៌របស់ខ្មែរយើងអញ្ចឹងទាំងអស់គ្នាចង់បានវីដេអូពេញគឺទៅមើលវីដេអូ reaction របស់ខ្ញុំដែលខ្ញុំដាក់ខាងលើនៅក្នុងហ្នឹងគឺខ្មែរយើងចំណេញតាមរយៈការផ្សព្វផ្សាយមួយនេះខ្លាំងមែនទែនដោយសារអីមានបរទេសជាច្រើនគាត់យកវីដេអូរបស់បងវណ្ណដាហ្នឹងទៅ reaction ជាច្រើនអញ្ចឹងធ្វើឲ្យវីដេអូរបស់បងវណ្ណដាគឺ go viral ខ្លាំងមែនទែន fan របស់បងវណ្ណដាគឺជុំវិញពិភពលោកទាំងអស់គ្នាអញ្ចឹងគេស្គាល់ខ្មែរហើយគេចង់ឃើញខ្មែរគេចង់មកលេងខ្មែរគេចង់ឃើញប្រាសាទអង្គរវត្តផ្ទាល់យើងចំណេញបានវិស័យទេសចរខ្លាំងមែនទែនកាលណាភ្ញៀវទេសចរមកលេងប្រទេសជាតិរបស់យើងគឺចំណូលហ្នឹងគឺចូលបានប្រទេសខ្មែររបស់យើងហើយខ្មែររបស់យើងគឺមានការងារធ្វើជាច្រើនទៀតនៅវិស័យទេសចរជាពិសេសបងប្អូនដែលនៅខេត្តសៀមរាបចឹងទៅហើយខ្ញុំសូមផ្ដាំខ្លាំងមែនទែនហើយក៏ដូចជាសំណូមពរទៅកាន់បងប្អូនទាំងអស់គ្នាបើសិនជាមានភ្ញៀវទេសចរឬជាតិអន្តរជាតិក្តីគឺបងប្អូនទាំងអស់គ្នារក្សានៅសុជីវធម៌ក៏ដូចជាតម្លៃបងប្អូនទាំងអស់គ្នាកុំកោជនជាតិបរទេសហើយយើងវិស័យនេះគឺយើងរក្សានៅកិត្តិយសរបស់យើងឲ្យបានល្អមែនទែនហើយដូចជាពាក្យសម្ដីហើយខ្ញុំសង្ឃឹមថាបងប្អូនរបស់យើងគឺនិយាយល្អហើយប៉ុន្តែខ្ញុំចង់ឲ្យរក្សានៅទម្លាប់ការនិយាយល្អហ្នឹងឲ្យបានច្រើនទៀតអញ្ចឹងជួបគាត់អីយើងកុំចង់បានលុយគាត់ណាក៏ដូចថាបរទេសយកលុយបរទេសច្រើនតិចទៅអត់ទេហើយការនិយាយស្ដីគឺគោរពនិងផ្ដល់ស្នាមញញឹមទៅកាន់ពួកគាត់ឲ្យពួកគាត់មានអារម្មណ៍ថាអូមកលេងខ្មែររបស់យើងហើយគឺមានអារម្មណ៍ថាកក់ក្ដៅហើយខ្ញុំឃើញជនជាតិបរទេសជាច្រើនដែលគាត់មកខ្មែរគាត់មានអារម្មណ៍ពេញចិត្តជាមួយនឹងជនជាតិរបស់យើងដោយសារអីដោយធ្លាប់និយាយចឹងទាំងអស់គ្នាជនជាតិខ្មែរគឺប្រជាជនតិចតែបេះដូងធំហើយការ share ការអីមួយមួយដាក់ទៅមួយមួយគឺប៊ុំហ្មងទាំងអស់គ្នាសាហាវខ្លាំងមែនទែនខ្ញុំឃើញរយៈពេលមិនដល់មួយថ្ងៃបងវណ្ណដានៅលើ page របស់គាត់ដូចជា view 3 4 M ទាំងអស់គ្នាសាហាវទេឃើញគ្រាន់តែការ share ឡើងប្រហែលបន្ទាប់ពេលបច្ចុប្បន្នចង់ 70K 80K បាត់អីទាំងអស់គ្នាចង់ពិតជាខ្លាំងមែនទែនហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នានឹងពេញចិត្តវីដេអូមួយនេះហើយកុំភ្លេចជួយ copy link ម្នាក់មួយផងដើម្បីឲ្យបានផ្ទុះវីដេអូនេះផងដែរអរគុណជួបគ្នាវីដេអូក្រោយ។